ខ្ញុំទស្សន៍ទាយសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវវិញម្ដងបាទរាសីរបស់លោកអ្នកឡើងខ្ពស់តដែតលេខសំណាងគឺលេខ695ពណ៌សំណាងពណ៌ស៊ីលៀបអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវរាសីសម្រាប់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់តដែតណាហើយអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវសូមខមមិនលេខ695ហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ695ឆ្នាំឆ្លូវរាសីឡើងខ្ពស់តដែតអញ្ចឹងថ្ងៃស្អែកនេះលោកអ្នកប៉ងបំណងប្រាថ្នាធ្វើកិច្ចការអ្វីនីមួយនីមួយគឺនឹងសម្រេចបានដោយបំណងលោកអ្នកលក់ដូររកស៊ីអីក៏ទទួលបាននៅភាពល្អប្រសើរកកកបលក់ដាច់ហើយក៏មានភ្ញៀវមានអតិថិជនចូលទិញច្រើនហើយចំណែកឯមុខរបរការងាររកស៊ីផ្សេងផ្សេងក៏រលូនហើយបរិយាកាសល្អដែរការធ្វើដំណើរទៅទីជិតទីឆ្ងាយសម្រាប់លោកអ្នកដែលកើតឆ្នាំឆ្លូវនៅថ្ងៃស្អែកនេះក៏មានភាពល្អប្រសើរហើយបើនិយាយអំពីសុខសวัสดิភាពក៏มันមានបញ្ហាអីដែរបញ្ហាស្នេហាក៏ស្អិតល្មួតល្អុកល្អើនហើយសុខភាពអីក៏ល្អដែរណាអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំឆ្លូវគឺល្អប្រសើរហើយក៏ធ្វើអីបានជោគជ័យរីកចម្រើនច្រើនដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវស្អែកនេះរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង695ពណ៌សំណាងពណ៌ស៊ីលៀបណាបាទអញ្ចឹងលោកអ្នក comment ហើយ share វីដេអូ3ដងដាក់លេខសំណាងទៅហើយលោកអ្នកកុំភ្លេចពាក់អាវត្រូវនឹងពណ៌ដែលលោកគ្រូមហាជុំបានទូទាយជូនបាទបន្តមកទៀតខ្ញុំសូមទូទាយជូនដល់លោកទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំថោះវិញម្ដងឆ្នាំថោះរាសីរបស់លោកអ្នកសម្រាប់ថ្ងៃស្អែកនេះគឺឡើងខ្ពស់តដែតលេខសំណាងគឺលេខ579ពណ៌សំណាងពណ៌ថ្នោតលោកអ្នកដែលកើតឆ្នាំថោះសូមលោកអ្នកcomment លេខសំណាងគឺលេខ579ហើយពណ៌សំណាងគឺពណ៌ថ្នោតអញ្ចឹងរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មចិញ្ចឹមជីវិតប្រចាំថ្ងៃសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺមានភាពល្អប្រសើរលក់ដូរដាច់សុខភាពនៅក្នុងការធ្វើដំណើរក្រុមគ្រួសារអីគឺមានសុភមង្គលអត់មានឈ្លោះប្រកែកគ្នាទេហើយសុខភាពក៏ល្អប្រសើរដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះនៅថ្ងៃស្អែកនេះគឺរាសីឡើងខ្ពស់តដែតណាហើយយើងពាក់អាវពណ៌ប្រោនពណ៌ថ្នោតយើងនឹងទទួលបាននៅលៀបយើងទទួលបាននៅជ័យហើយយើងក៏ប្រាថ្នានៅកិច្ចការអីបានដូចបំណងប៉ងប្រាថ្នារបស់អស់លោកអ្នកលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺល្អជោគជ័យច្រើនទាំងការងារទាំងការរកស៊ីទាំងសេចក្តីស្នេហាទាំងអ្វីទាំងអស់គឺចម្រើនច្រើនហើយលេខសំណាងគឺលេខ579អញ្ចឹងសូមបងប្អូនកូនក្មួយទាំងអស់ដែលកើតនៅឆ្នាំថោះហ្នឹងលោកអ្នក comment លេខសំណាងគឺ579ហើយលោកអ្នក share នៅវីដេអូលោកគ្រូមហាជុំដាក់លេខ579លោកអ្នកនឹងមានលាភលោកអ្នកនឹងមានជ័យហើយបំណងពងប្រាថ្នានៃកិច្ចការអីបានដូចបំណងណាបាទអញ្ចឹងសូមបន្តទៀតខ្ញុំបាទសូមទូទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់វិញម្ដងបាទម្សាញ់រាសីរបស់លោកអ្នកស្អែកឡើងខ្ពស់តដែតហើយពណ៌សំណាងគឺពណ៌ទឹកបិចលេខសំណាងគឺលេខ173អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់សូមលោកអ្នកទាំងអស់បាទខមមិនលេខសំណាងគឺលេខ173ហើយ share នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ173លេខ173គឺជាលេខនាំលៀបលេខនាំសំណាងហើយលេខនាំសុខចម្រើនដល់លោកអ្នកពណ៌សំណាងគឺពណ៌ទឹកបិចស្អែកលោកអ្នកណាដែលកើតនៅឆ្នាំម្សាញ់ប៉ះសិនបើចង់មានលៀបមានជ័យហេង
លោកអ្នកពាក់អាវពណ៌ទឹកបិចណាលោកអ្នកនឹងមានជោគជ័យសេរីមង្គលហើយក៏ធ្វើកិច្ចការងារអីបានសម្រេចដោយបំងបងប្រាថ្នារបស់លោកអ្នកថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំម្សាញ់រាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មអីគឺមានភាពល្អប្រសើរការលក់ដូរការរកស៊ីការទំនាក់ទំនងចំនួនជួញដូរជាមួយអតិថិជនអីផ្សេងផ្សេងគឺល្អច្រើនมันមានបញ្ហាអីទេហើយបើសិនជាលោកអ្នកចង់ធ្វើដំណើរទៅកាន់ទីកន្លែងណាក៏មានសុខសុវត្ថិភាពដែរអត់មានបញ្ហាអីដែលធ្វើឲ្យយើងនឹងពិបាកធ្វើឲ្យយើងនឹងកើតទុកអីទេហើយបើសិនជាយើងមានសុខភាពមិនសូវល្អអីយើងនឹងល្អឡើងវិញណានៅថ្ងៃស្អែកនេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់អញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់លេខសំណាង173ពណ៌សំណាងគឺពណ៌ទឹកបិចណាសូមជូនពរបានសុខបានចម្រើនហើយហេងហេងទាំងអស់គ្នាសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំរកាវិញម្ដងបាទលោកអ្នកដែលកើតនៅឆ្នាំរការាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតពណ៌សំណាងគឺពណ៌ស្វាយលេខសំណាងគឺលេខ467បាទលេខសំណាងគឺលេខ467អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាសូមលោកអ្នកខមមិននៅលេខសំណាងមួយទៅបាទគឺលេខ467ពណ៌សំណាងពណ៌ស្វាយរាសីឡើងខ្ពស់ត្រដែតអញ្ចឹងនៅថ្ងៃស្អែកនេះរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលអីគឺលោកអ្នកមានភាពល្អប្រសើរច្រើនធ្វើកិច្ចការអីក៏ល្អធ្វើកិច្ចការអីក៏បានជោគជ័យដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកាមិនថាការងារលក់ដូររកស៊ីឬមួយក៏កិច្ចការធ្វើការអីចំនួនជួញដូរទៅទីចិត្តទីឆ្ងាយអីណាបាទគឺល្អហើយក៏ជោគជ័យហើយក៏រីកចម្រើនវិញដែរអញ្ចឹងលោកអ្នកធ្វើអ្វីក៏ជោគជ័យធ្វើអ្វីក៏ហេងដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរកានៅថ្ងៃស្អែកអញ្ចឹងអ្នកកើតឆ្នាំរកាខមមិនលេខសំណាងគឺលេខ467ហើយពណ៌សំណាងពណ៌ស្វាយណាបាទលោកអ្នកដែលកើតឆ្នាំរកាបន្តមកទៀតខ្ញុំសូមទស្សន៍ទាយជូនដល់លោកអ្នកដែលកើតនៅឆ្នាំចវិញម្ដងឆ្នាំចរាសីរបស់លោកអ្នកស្អែកឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ646ពណ៌សំណាងគឺពណ៌ក្រហមអញ្ចឹងលោកអ្នកដែលកើតឆ្នាំចស្អែកនេះចេតារាសីរបស់លោកអ្នកគឺល្អបាទឡើងខ្ពស់អញ្ចឹងកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមទីញចូលអីគឺល្អបាទលោកអ្នកធ្វើដំណើរទៅទីចិត្តទីឆ្ងាយអីក៏ជួបតែរឿងល្អធ្វើអីក៏ល្អល្អគ្រប់យ៉ាងទាំងអស់នៅថ្ងៃស្អែកនេះណាធ្វើអីក៏កាក់កបធ្វើអីក៏រីកចម្រើនដែរអញ្ចឹងសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំចទាំងអស់ឲ្យថ្ងៃស្អែកបានជោគជ័យរីកចម្រើនណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំចខមមិនលេខសំណាងគឺលេខ466 666ឆ្នាំចលេខសំណាងសូមខមមិនលេខ646ហើយពណ៌សំណាងគឺពណ៌ក្រហមហើយសៀ3ដងទៅណាបាទលោកអ្នកដែលកើតនៅឆ្នាំកុលកូនពៅគេរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរពណ៌សំណាងគឺពណ៌លឿងបាទលេខសំណាងគឺលេខ837អញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំកុលខមមិនលេខសំណាងគឺលេខ
37ហើយពណ៌សំណាងគឺពណ៌លឿងអញ្ចឹងរាល់កិច្ចការងារអ្វីអ្វីទាំងអស់សម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលគឺល្អប្រសើរខ្លាំងនៅថ្ងៃស្អែកកិច្ចការងារលក់ដូររកស៊ីការងារប្រកបរបរអាជីវកម្មអីផ្សេងផ្សេងហ្នឹងគឺល្អខ្លាំងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំកុលឆ្នាំកូនជ្រូកឆ្នាំពៅគេណាបាទគឺមានលាភមានសំណាងហេងខ្លាំងមែនតើអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលលោកអ្នកល្អច្រើនណាស្អែកហេងមានលាភមានជ័យលក់ដូររកស៊ីអីដាច់ធ្វើអីបានកាក់កបធ្វើអីបានរីកចម្រើនជោគជ័យគ្រប់យ៉ាងទាំងអស់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលកុំភ្លេចណាបាទខមមិននៅលេខសំណាងមួយទៅគឺលេខ837ហើយពណ៌សំណាងមិញនេះឆ្នាំកុលគឺពណ៌លឿងពាក់អាវពណ៌លឿងទាំងអស់គ្នាបាទពាក់អាវពណ៌លឿងទាំងអស់គ្នានឹងមានលាភមានជ័យនឹងហេងហើយសម្រាប់ថ្ងៃស្អែកនេះគឺលោកអ្នកដែលកើតឆ្នាំជូតរាសីលោកអ្នកមត្យមពណ៌សំណាងគឺពណ៌ទឹកសមុទ្រលេខសំណាងគឺលេខ272អញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតសូមលោកអ្នកខមមិនលេខ272ហើយแชร์នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ272លេខ272គឺជាលេខនាំលៀបនាំសំណាងលេខ272គឺជាលេខហេងអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំហើយលោកអ្នកកើតឆ្នាំជូតលោកអ្នក comment លេខ272ហើយលោកអ្នក share វីដេអូដាក់លេខ272ពណ៌សំណាងរបស់លោកអ្នកគឺពណ៌ទឹកសមុទ្រអញ្ចឹងលោកអ្នកស្អែកចង់ហេងលោកអ្នកអាចពាក់អាវពណ៌ទឹកសមុទ្របានណាបាទគឺជាពណ៌លៀបពណ៌ជ័យពណ៌សំណាងសម្រាប់អស់លោកអ្នកលោកអ្នកជាទីគោរពលោកអ្នកជាទីស្រឡាញ់ទាំងអស់គ្នាអឹមរាសីសម្រាប់ថ្ងៃស្អែកគឺមធ្យមសម្រាប់លោកអ្នកដែលកើតនៅឆ្នាំជូតលេខសំណាង272ពណ៌សំណាងពណ៌ទឹកសមុទ្រនៅថ្ងៃស្អែកនេះរាសីមធ្យមបើនិយាយពីកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលអីគឺល្អប្រសើរបាទល្អប្រសើរមិនថាការរកស៊ីមិនថាការលក់ដូរអីទេគឺល្អខ្លាំងសម្រាប់លោកអ្នកប៉ុន្តែលោកអ្នកស្អែកនឹងអ្នកកើតឆ្នាំជូតខ្ញុំទោះទីមើលទៅហាក់ដូចជាមិនសូវសប្បាយចិត្តប្រហែលទេដោយសារតែលោកអ្នកនឹងមានគេស្ដីបន្ទោសបាទមានគេស្ដីបន្ទោសមិនថាអ្នករួមការងារឬមួយក៏ច្បាយនាយទេគឺគេនឹងស្ដីបន្ទោសកូនអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនឹងទោះខំប្រឹងធ្វើការយ៉ាងម៉េចក៏នៅតែមានគេស្ដីបន្ទោសដែរហើយអញ្ចឹងត្រូវមានការប្រយ័ត្នប្រយែងបន្តិចណាបាទពាក់ព័ន្ធជាមួយនឹងគេស្ដីបន្ទោសនឹងអញ្ចឹងអត់ធ្មត់ឲ្យបានច្រើនណាអ្នកដែលកើតឆ្នាំជូតពីព្រោះថាមនុស្សយើងកាលណាគេខំប្រឹងធ្វើការឲ្យអស់ពីលទ្ធភាពហើយហើយនៅមានគេស្ដីបន្ទោសទៀតគឺយើងអត់សូវសប្បាយចិត្តអត់សូវរីករាយប្រហែលទេប៉ុន្តែមិនដឹងធ្វើម៉េចទេបើសិនជាគេស្ដីបន្ទោសយើងក៏ទទួលយកទៅហើយយើងក៏តបតដោយសារយើងជាកូនចៅគេដោយសារយើងជាថ្នាក់ក្រោមគេណាបាទអញ្ចឹងលោកអ្នកអាចអត់ធ្មត់ទៅណាលោកអ្នកដែលកើតឆ្នាំជូតអត់ធ្មត់ឲ្យមែនតើណាអញ្ចឹងអ្នកដែលទស្សនាខ្ញុំដែលកើតនៅឆ្នាំជូតសូមលោកអ្នកប្រយ័ត្នប្រយែងហើយត្រូវធ្វើម៉េចអត់ធ្មត់បើទោះបីជាមានអ្នកគេស្ដីបន្ទោសអីក៏ដោយអញ្ចឹងសរុបមកវិញលោកអ្នកដែលកើតឆ្នាំជូតលេខសំណាងគឺលេខ272ពណ៌សំណាងគឺពណ៌ទឹកសមុទ្រអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកប្រយ័ត្នប្រយែងបន្តិចហើយបើមានការគេស្ដីបន្ទោសអីយើងមានការអត់ធ្មត់ឲ្យបានច្រើនបន្តិចណា
បាទយើងនឹងទទួលបានលៀបបានសំណាងបានសុខបានចម្រើនអ្នកដែលកើតនៅឆ្នាំខាលវិញម្ដងឆ្នាំឆ្នាំខាលរាសីលោកអ្នកស្អែកនេះគឺមិត្តជុំហើយពណ៌សំណាងពណ៌ស្លាទុំលេខសំណាង977អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលសូមលោកអ្នកខមមិនលេខសំណាងគឺលេខ977ហើយแชร์វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ977ជោគជតារាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តជុំបាទរាល់កិច្ចការងារលក់ដូររកស៊ីអីបើតាមការខ្ញុំគុណគូទៅគឺល្អប្រសើរអត់មានបញ្ហាអីណាមួយដែលធ្វើឲ្យលោកអ្នកពិបាកចិត្តទេបាទចំពោះការងារហើយការធ្វើដំណើរទៅទីជិតទីឆ្ងាយក៏សុវត្ថិភាពដែរសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលនៅថ្ងៃស្អែកហ្នឹងប៉ុន្តែទោះបីជាការងាររលូនហើយការធ្វើដំណើរមានសុវត្ថិភាពក៏ដោយប៉ុន្តែផ្លូវចិត្តរបស់យើងហាក់ដូចជាហត់នឿយច្រើនហត់ចិត្តលោកអ្នកកើតឆ្នាំរកាស្អែកហត់ចិត្តមានអារម្មណ៍ថាហត់ចិត្តធ្វើអីអត់សូវបានដូចបំណងណាហើយធ្វើអីវាស្មុគស្មាញច្រើននៅថ្ងៃស្អែកហ្នឹងអញ្ចឹងវារៀងហត់ចិត្តហត់គំនិតបន្តិចអញ្ចឹងពិបាកចិត្តច្រើនណាថ្ងៃស្អែកហ្នឹងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហត់ចិត្តអញ្ចឹងយើងធ្វើអ្វីដោយមួយមួយណាកុំគេហៅថាកុំអន្ទះសាហើយក៏កុំបញ្ញាប់ពាក្យខ្មែរលោកថាសន្សំកុំបំបោលណាបាទកិលោវាមិនដល់ដូចបំណងប្រាថ្នាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលហ្នឹងគឺត្រូវតែប្រយ័ត្នប្រយែងតិចថ្ងៃស្អែកនឹងកុំឲ្យហត់ចិត្តច្រើនពេកកាលណាដែលយើងធ្វើអីដោយបខំកាលណាយើងធ្វើអីដោយក្តីប្រញាប់បញ្ញាលគឺវាមិនសូវបានផលល្អទេអញ្ចឹងត្រូវប្រយ័ត្នប្រយែងនៅចំណុចនេះណាបាទសម្រាប់កូនចៅដែលកើតនៅឆ្នាំខាលទាំងអស់សូមជូនពរឲ្យបានសេចក្តីសុខសេចក្តីចម្រើនមានលាភមានជ័យអញ្ចឹងសរុបមកវិញឆ្នាំខាលរាសីមិត្តជុំលេខសំណាងគឺលេខ977ពណ៌សំណាងពណ៌ស្លាទុំស្អែកនេះរៀងហត់ចិត្តហត់កាយបន្តិចណាសូមទូទាយជូនដល់កូនចៅដែលកើតនៅឆ្នាំរោងណាបាទលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងគឺរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តជុំដូចគ្នាពណ៌សំណាងពណ៌សលេខសំណាងគឺលេខ374លោកអ្នកដែលកើតឆ្នាំរោងសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ374ហើយពណ៌សំណាងពណ៌សណាបាទលោកអ្នកកើតឆ្នាំរោងអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងខ្ញុំសូមជម្រាបជូនអស់លោកអ្នកថាជោគជតារាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមិត្តជុំហើយពណ៌សំណាងគឺពណ៌សលេខសំណាងលេខ374កុំភ្លេចខមមិនលេខសំណាងហើយแชร์វីដេអូ3ដងដាក់លេខសំណាងលោកអ្នកដែលកើតនៅឆ្នាំរោងនៅថ្ងៃស្អែកនេះគឺលោកអ្នកមិនសូវសប្បាយចិត្តរីករាយអីប្រមាណទេដោយសារតែមានគេចំណែននិន្ទាឈ្នាននេះគេលៀបពណ៌គេនិយាយបង្កាច់បង្ខូចយើងអញ្ចឹងសូមលោកអ្នកដែលកើតនៅឆ្នាំរោងទាំងអស់គ្នានៅថ្ងៃស្អែកនេះគួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្តិចហើយបើមិនមានការប្រុងប្រយ័ត្នទេគឺលោកអ្នកពិបាកចិត្តច្រើនបន្តិចអីបាទធ្វើអីក៏មិនសូវកាក់កបធ្វើអីក៏មិនសូវជារីកចម្រើនអីប្រមាណដែរអញ្ចឹងសូមឲ្យលោកអ្នកដែលកើតនៅឆ្នាំរោងគេហៅថាតាំងចិត្តឲ្យសប្បាយរីករាយហើយខន្តីឲ្យច្រើនកុំតបតណាពីព្រោះលេខយើងគេថាមានគេឈ្នាននេះមានគេចំណែនអញ្ចឹងបើសិនជាមានគេចំណែនមានគេឈ្នាននេះយើងមិនបាច់តបតទេវាអត់មានបានផលប្រយោជន៍អីទេហើយបើយើងនៅតែរឹងតឹងនៅតែតបត
គឺវាធ្វើឲ្យយើងអ្នកខុសវិញណាយើងជាជនរងគ្រោះទេឆ្នាំរងប៉ុន្តែគេវាយយើងហើយយើងតគេយើងខ្លាចទៅជាជន់ដៃដល់ទៅវិញអញ្ចឹងយើងកុំតបតឲ្យសោះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរងហ្នឹងបើទោះបីជាអ្នកណានិយាយដើមយើងប្រកាច់ប្រខូចយើងពីសទៅខ្មៅពីអាក្រក់ទៅល្អពីល្អទៅអាក្រក់ក៏ដោយយើងកុំខ្វល់ណាយើងត្រូវចាំថាពាក្យសុភាសិតខ្មែរគេថាឆ្កែនៅតែព្រុសមនុស្សនៅតែដើរបាទអញ្ចឹងទោះបីអ្នកណានិយាយលៀបពណ៌យើងនិយាយអីនិយាយទៅយើងកុំតបតព្រោះលេខយើងរាសីយើងអត់សូវល្អទេយើងចិត្តដល់ឆុងហើយហើយកាលណាយើងតបតគឺយើងពីជន់រងគ្រោះខ្លាយទៅជាជន់ដៃដល់វិញគេធ្វើបាបយើងហើយគេវាយយើងហើយគេប្រដឹងយើងទៀតបាទអញ្ចឹងណាអញ្ចឹងសូមលោកអ្នកទាំងអស់ដែលកើតនៅឆ្នាំរោងនឹងត្រូវមានការប្រយ័ត្នប្រយែងឲ្យបានខ្ពស់បន្តិចណាមានលៀបមានជ័យហេងហេងទាំងអស់គ្នាសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងអញ្ចឹងសូមគោរពជូនពរណាលោកអ្នកដែលកើតឆ្នាំរោងបានសុខបានចម្រើនថ្ងៃស្អែកនេះរាសីរបស់លោកអ្នកគឺមធ្យមលេខសំណាង374ពណ៌សំណាងពណ៌សណាមានគេឈ្នានេះច្រើនអញ្ចឹងយើងក៏ត្រូវប្រយ័ត្នប្រយែងដែរបន្តមកទៀតខ្ញុំបាទសូមទស្សន៍ទាជូនដល់លោកអ្នកដែលកើតឆ្នាំមមីវិញម្ដងលោកអ្នកដែលកើតឆ្នាំមមីសូមលោកអ្នកខមមិនលេខសំណាងគឺលេខ639ហើយពណ៌សំណាងពណ៌បៃតងអញ្ចឹងឆ្នាំមមីលេខសំណាងលេខ639ពណ៌សំណាងពណ៌បៃតងរាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺអត់អីទេការងារឬមួយក៏ចំនួនជួញដូរអីប្រចាំថ្ងៃគឺល្អច្រើនប៉ុន្តែថ្ងៃស្អែកនេះលោកអ្នកជើងលេខគេថាលោកអ្នកត្រូវបាត់របស់អញ្ចឹងលោកអ្នកត្រូវតែប្រយ័ត្នប្រយែងបាត់នៅក្នុងការថែនៅក្នុងការគិតគូរអំពីរបស់ទ្រព្យរបស់អស់លោកអ្នកណាបាទប្រយ័ត្នមែនតើជាពិសេសលុយកាក់ជាពិសេសរបស់របរប្រើប្រាស់ដែលយើងមិនគួរធ្វើប្រហែសណាដូចជាកាបូបលុយដូចជាទូរស័ព្ទដូចជាមធ្យោបាយធ្វើដំណើរណាម៉ូតូអីនឹងជាដើមហើយបើឡានវាមិនសូវគេលួចទេប៉ុន្តែម៉ូតូអីតែទុកប្រហែសគឺមានគេលួចហើយអញ្ចឹងលោកអ្នកក៏ប្រយ័ត្នប្រយែងតិចទៅចំពោះរបស់ដែលយើងនៅក្នុងខ្លួនរបស់យើងនឹងគឺប្រយ័ត្នគេលួចប្រយ័ត្នបាត់ទៅវិញអញ្ចឹងសូមលោកអ្នកដែលកើតឆ្នាំមមីនឹងគឺប្រយ័ត្នបាត់របស់ទាំងលុយកាក់ទាំងរបស់របរប្រើប្រាស់អីនេះគឺត្រូវតែប្រយ័ត្នប្រយែងអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីលេខសំណាងគឺលេខ639អញ្ចឹងលោកអ្នកប្រយ័ត្នបាត់របស់នៅថ្ងៃស្អែកនេះបាទអរគុណណាស់បាទខ្ញុំសូមបន្តខ្ញុំនឹងធ្វើការទស្សន៍ទាយជោគជតារាសីបន្តទៀតមិញនេះខ្ញុំទាយដល់ឆ្នាំមមីបាទទាយដល់ឆ្នាំមមីឥឡូវនេះខ្ញុំសូមទាយដល់ឆ្នាំមមែវិញម្ដងបាទមមែអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមែបាទរាសីរបស់លោកអ្នកនៅថ្ងៃស្អែកហ្នឹងគឺមធ្យមលេខសំណាងគឺលេខ235ពណ៌សំណាងគឺពណ៌មាសបាទលោកអ្នកដែលកើតឆ្នាំមមែលេខសំណាងគឺលេខ235ពណ៌សំណាងគឺពណ៌ទឹកមាសអញ្ចឹងរាល់កិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចេញទិញចូលសម្រាប់លោកអ្នកនៅថ្ងៃស្អែកនេះគឺល្អប្រសើរអត់មានបញ្ហាណាមួយដែលជាការរាំងស្ទះឬមួយក៏ប
បញ្ហាដែលធ្វើយើងពិបាកអីទេសម្រាប់លោកអ្នកដែលកើតឆ្នាំមកម៉ែប៉ុន្តែវាមានខមួយចំនួនដែលយើងត្រូវហាមយើងមានខមួយចំនួនដែលត្រូវហាមគឺខដែលយើងត្រូវហាមហ្នឹងគឺបងប្អូនត្រូវដឹងថាហាមដោយឆ្ងាយអញ្ចឹងលោកអ្នកដែលកើតឆ្នាំមកម៉ែថ្ងៃស្អែកនេះគឺកុំគួរធ្វើដំណើរផ្លូវឆ្ងាយអីអត់ល្អទេគួរតែនៅផ្ទះពេញមួយថ្ងៃទៅឬមួយក៏ចាំបាច់ត្រូវតែធ្វើដំណើរទៅយកកូនទៅរៀនឬមួយក៏ទៅឡើងផ្សារទិញម្ហូបអីជិះម៉ូតូទៅធ្វើការអីសូមលោកអ្នកតោងឲ្យមានការប្រុងប្រយ័ត្នខ្ពស់បន្តិចបាទសូមលោកអ្នកមានការប្រុងប្រយ័ត្នខ្ពស់បន្តិចណាបាទហើយបើមិនមានការប្រុងប្រយ័ត្នទេគឺពិបាកបន្តិចហើយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមកម៉ែទាំងអស់គ្នានឹងបាទបើមិនដូច្នេះទេគឺប្រយ័ត្នប្រយែងបន្តិចណាបងប្អូនណាបាទញុកអ្នកកើតឆ្នាំមកម៉ែសូមកុំដើរផ្លូវឆ្ងាយអីនៅថ្ងៃស្អែកនឹងហើយខ្ញុំសូមជូនពរឲ្យលោកអ្នកមាននៅសុខសុវត្ថិភាពធ្វើកិច្ចការងារអីបានរលូនល្អដូចបំណងទៅហើយលោកអ្នកកើតឆ្នាំមកម៉ែលោកអ្នកខមមិនលេខ235ហើយលោកអ្នកshare នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ235ទៅលោកអ្នកនឹងមានលាភមានជ័យហើយលោកអ្នកធ្វើអ្វីក៏ហេងដែរបាទធ្វើអ្វីក៏ហេងហើយធ្វើអ្វីក៏មានលាភមានជ័យដែរណាបាទអញ្ចឹងលោកអ្នកកើតឆ្នាំមកម៉ែទាំងអស់ share វីដេអូ3ដងដាក់លេខ235នាំលាភនាំសំណាងណាស្អែកកំដៅឆ្ងាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមកម៉ែបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំវោករាសីលោកអ្នកស្អែកនេះគឺមធ្យមដូចគ្នាពណ៌សំណាងពណ៌ក្រមៅលេខសំណាងគឺលេខ565លេខសំណាងលេខ265 565ពណ៌សំណាងពណ៌ក្រមៅសម្រាប់លោកអ្នកដែលកើតនៅឆ្នាំវោកបាទលោកអ្នកដែលកើតឆ្នាំវោកលេខសំណាងគឺលេខ565ពណ៌សំណាងពណ៌ក្រមៅពណ៌ខ្មៅណាបាទចឹងស្អែកហ្នឹងលោកអ្នកកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមទិញចូលអីហ្នឹងគឺលោកអ្នកត្រូវតែមានការប្រយ័ត្នប្រយែងបន្តិចបាទដោយសារយើងស្អែកសុខភាពអត់សូវល្អឈឺអញ្ចឹងកាលណាដែលស្អែកសុខភាពអត់សូវល្អឈឺការងារលក់ដូរអីក៏មិនសូវជាលះប្រមាណដែរអត់សូវសុខចិត្តទេអញ្ចឹងលោកអ្នកត្រូវតែប្រយ័ត្នប្រយែងបន្តិចបាទហើយសុខភាពរបស់យើងក៏ត្រូវការថែទាំដែរមិនបាច់ចាំដល់ស្អែកទេអ្នកខ្លះឆ្នាំវោកហ្នឹងគឺឈឺចាប់តាំងពីថ្ងៃហ្នឹងទៅហើយបាទអ្នកខ្លះឆ្នាំវោកហ្នឹងគឺឈឺចាប់តាំងពីថ្ងៃហ្នឹងទៅហើយអញ្ចឹងលោកអ្នកកើតឆ្នាំវោកទាំងអស់សូមជូនពរដល់លោកអ្នកឲ្យបានជួបតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយលោកអ្នករកស៊ីអីបានសំប្រកបដូចបំណងប៉ងប្រាថ្នារបស់អស់លោកអ្នកទាំងអស់គ្នាណាបាទ